ពីមុនបើអត់មានយើងនិយាយថាទៅក្រោយពីមុនអត់សូវមានអ្នកចាប់អារម្មណ៍ដោយសារវាអត់សូវមានអ្នកចេះអានេះវាប្រឈមពេលណាក្រសួងបានឲ្យរើសកូនសិស្សរៀនខ្ញុំសប្បាយចិត្តបាទជំរាបសួរដែរខ្ញុំបាទឈ្មោះជៀនសុផានជាប្រធានក្រុមល្ខោនសមោលស្បែកធំក្រុមលោកតាទីជៀនហើយសប្តាហ៍ថ្ងៃខ្ញុំប្រកបមុខរបរជាងចម្លាក់ស្បែកហើយក៏ជាគ្រូបង្រៀននៅក្នុងសាលារបស់យើងខ្ញុំផងដែរដែលមានឈ្មោះថាក្រុមលោកតាទីជៀនដែលមានទីតាំងនៅខេត្តសៀមរាបភូមិសាលាកន្សែងសង្កាត់ស្វាយដង្គមខ្ញុំបង្រៀនជំនាញទី1ក្នុងការសម្ដែងស្បែកតូចស្បែកធំ2បង្រៀនដាប់ឆ្លាក់ដែលបានពូជដើមដោយក្រសួងវប្បធម៌និងវិចិត្រសិល្បៈឲ្យយើងរើសសិស្សបង្រៀនខ្ញុំមានជំនាញស្បែកនេះខ្ញុំរៀនអំពីតារបស់ខ្ញុំដែលមានឈ្មោះលោកតាទីជៀនណាប់ពៅហើយការរៀនខ្ញុំចាប់ផ្ដើមរៀនពីឆ្នាំសម្ដែងស្បែករៀនពីឆ្នាំ98ពេលដែលខ្ញុំសិក្សាវិបួររួចទៅរៀនដាប់ស្បែកខ្ញុំរៀននៅឆ្នាំ2000អំពីលោកតាណាប់ពៅបាទឃើញជាប្រហែលឆ្នាំក្រោយនេះដូចជាមានការចាប់អារម្មណ៍ច្រើនព្រោះដោយសារពីមុនបើអត់មានយើងនិយាយថាទៅក្រោយពីមុនអត់សូវមានអ្នកចាប់អារម្មណ៍ដោយសារវាអត់សូវមានអ្នកចេះដល់សប្តាហ៍ថ្ងៃស្មូតអ្នកចេះច្រើនទៅក៏ដាប់លក់តាមប្រាសាទតាមផ្សារតាមអីទៅមើលទៅដូចមានការចាប់អារម្មណ៍ច្រើនជាងមុនហើយនៅទើបនឹងចាប់ផ្ដើមបង្រៀន2ឆ្នាំដែលពូជដើមដោយក្រសួងវប្បធម៌ហើយបានជ្រើសរើសឲ្យយើងជ្រើសរើសមួយឆ្នាំ15នាក់ដើម្បីចូលរៀនរឿងបាន2ឆ្នាំហើយតែឆ្នាំនេះមានការកើនឡើងជាងឆ្នាំមុនបន្តិចព្រោះយើងសរុបក្នុងថ្នាក់វាមានចូល27នាក់ព្រោះដោយសារពីមុនយើងអាចបានផ្សព្វផ្សាយឲ្យគិតទៅរៀនហើយពេលណាទៅរៀនគិតត្រូវការបង់លុយបាទហើយត្រូវការបង់លុយហើយរៀនវាពិបាកដែរវាមិនស្រួលទេព្រោះការដាប់ស្បែកវាអត់ដូចយើងទៅលក់អីនៅផ្សារទេវាត្រូវការស្ងប់ស្ងាត់ហើយជាមុខរបរដែលវាគេថាកណ្ដោចកណ្ដែងព្រោះយើងអត់អាចបែរពេលយើងដាប់អត់អាចកំពុងដាប់ចេះបែរមុខទៅមើលគេចេះបានទេវាត្រូវការចង់អារម្មណ៍ហើយត្រូវការសមាធិបានជាអ្នកដាប់គាត់ក៏មិនសូវចង់ទៅរៀនដែរពួកខ្ញុំពិតជាសប្បាយចិត្តមែនទែនព្រោះដោយសារសិល្បៈនេះបើយើងនិយាយពីសប្តាហ៍ថ្ងៃកំពុងតែប្រឈមដោយសារវាខ្វះអ្នកថែរក្សាព្រោះដោយសារវាពិបាកតាំងពីការដាប់ឆ្លាក់តាំងពីការសម្ដែងអានេះវាប្រឈមពេលណាក្រសួងបានឲ្យរើសកូនសិស្សរៀនខ្ញុំសប្បាយចិត្តខាងអបអរឲ្យក្នុងការបង្រៀនពួកគាត់ឲ្យអស់ពីចិត្តបាទខ្ញុំចង់អំពាវនាវជូនដល់បងប្អូនកូនក្មួយឲ្យយកចិត្តទុកដាក់រៀនហើយនឹងថែរក្សាសិល្បៈរបស់យើងទាំងអស់គ្នាសំខាន់គឺសិល្បៈល្ខោនស្រមោលស្បែកដែលយើងមានហើយយើងពុំសូវមានអ្នកចាប់អារម្មណ៍ជាពិសេសមានចំនួនក្រោយចង់ឲ្យមានការចាប់អារម្មណ៍ព្រោះបីតែមិនបានរៀនជប់ឲ្យតែមានឆ្លៀតឱកាសទៅរៀនឲ្យបានដឹងខ្លះហើយមួយទៀតបើសិនណាជាមានការចាប់អារម្មណ៍ចង់រៀនអាចតាក់ទងមកក្រសួងវប្បធម៌ក៏បានតាក់ទងតាមរយៈខ្ញុំជាអ្នកគ្រូបង្រៀនក៏បានដែរដូចជាមានលេខទូរស័ព្ទ012 85 75 32ដែលយើងចាំទទួលការចុះឈ្មោះបង្រៀនការចុះឈ្មោះយើងអត់បាក់បង់ប្រាក់ទេហើយយើងក៏បានការឧបត្ថម្ភអំពីក្រសួងវប្បធម៌ដែរអ្នកដែលចុះឈ្មោះទៅរៀនដូចជានឹងកន្លែងខ្ញុំបង្រៀនសៅរ៍អាទិត្យដែលបានការជំរុញពីក្រសួងឲ្យបរៀនសៅរ៍អាទិត្យតែបើបងប្អូនមានឱកាសក្រៅពីសៅរ៍អាទិត្យក៏អាចទៅរៀនបានដែរខ្ញុំបង្រៀនរាល់ម៉ោងធ្វើការមិនបាច់តែសៅរ៍អាទិត្យទេតែក្នុងថ្នាក់របស់ខ្ញុំបង្រៀនតែសៅរ៍អាទិត្យដែលខ្ញុំយកការងារពីក្រសួងបានដាក់ឲ្យ